which is called First They Hate Me, Then They Love Me. ប្រធានបទដំបូងហ្នឹងគឺ First They Hate Me, Then They Love Me អញ្ចឹងមានន័យថាជួបដំបូងស្អប់បន្ទាប់មកស្រឡាញ់ Okay, why we created this topic is that, of course, this love here, it doesn't mean that the boy and girl kind of love, but this love is more like any kind of relationship in general. អញ្ចឹងកន្លែងហ្នឹងសូមបញ្ជាក់បន្តិចក្តីស្រឡាញ់កន្លែងនេះដែលថា love ដែលយើងនិយាយមិញហ្នឹងគឺអត់បានសំដៅទៅលើក្តីស្រឡាញ់បែបបរោះនិងនារីទេគឺចង់សំដៅទៅលើក្តីស្រឡាញ់ដែលជាទូទៅច្រើនជាងក្តីស្រឡាញ់បែបជាបងប្អូនជាមិត្តភ័ក្តិឬក៏ជាទំនាក់ទំនងជាមួយនឹងអ្នកដទៃច្រើនជាង So why we created this video, this topic is that first of all, the thing is many people, especially I notice the young people these days that they call themselves influencer on the internet where many of them, sorry, I mean it doesn't mean to be offensive, but it's just from my personal observation, is that many people they are using their beauty as a tool to have create a lot of followers and then with literally not much value in their work. So and then for me, I personally think that no offense to the people who use their looks. But the thing is, if you want to create something long-lasting, something that is beneficial and something that is fulfilling, actually you need to have value in your work. Yeah, in what you do to create value so that you do not just create something that happens just a short time and then after that, and if you do not increase your own value, over time your good look, your youth will become old, become unattractive. But if you do not develop your self-value and your knowledge, and that is where later on you will find that it's hard to move on in life. ចាកន្លែងហ្នឹងគឺគាត់ចង់បានន័យថាឧទាហរណ៍ថាឥឡូវមួយចំនួនដែលគាត់បានឃើញនេះគឺអ្វីដែលគាត់និយាយនេះគឺមិនមែនជាការផ្ចាញ់ផ្ចាឬក៏ជាការបន្ទោសបង្អាប់អីទេណាអញ្ចឹងអ្វីដែលគាត់និយាយកន្លែងនេះគឺជាការគេហៅថា observe របស់គាត់ទេការអ្វីដែលគាត់មើលឃើញទេព្រោះអីមានដូចក្មេងៗមួយចំនួនឬក៏មានបងប្អូនមួយចំនួនដែលគាត់ហៅខ្លួនឯងថា influencer ហ្នឹងគឺកន្លែងហ្នឹងគឺចង់មានន័យថាអ្នកដែលមួយចំនួនហ្នឹងគឺភាគច្រើនគឺគាត់ប្រើសម្រស់ប្រើអ្វីដែលគាត់មើលសម្បកខាងក្រៅដើម្បីចេះអត្តពលទៅដល់អ្នកដទៃកន្លែងហ្នឹងគឺវាអត់មានអីខុសទេប៉ុន្តែគាត់ចង់បានន័យថាក្រៅព្រោះអីសម្រស់ឬក៏អ្វីដែលយើងមានឬអ្វីដែលយើងមើលការធ្វើឲ្យអ្នកដទៃមើលមកយើងហើយចេះអត្តពលទៅអ្នកដទៃវិញហ្នឹងគឺវាមានន័យថាគេវាបានមួយរយៈពេលវាអត់អាចរហូតទៅទេប៉ុន្តែអ្វីដែលធ្វើឲ្យយើងចេះអត្តពលទៅដល់គេរហូតទៅនោះគឺគេហៅថា value នៅក្នុងការងាររបស់គាត់អញ្ចឹងតើគាត់មានគុណតម្លៃនៃការងាររបស់គាត់អីគេដែលធ្វើឲ្យអ្នកដទៃហ្នឹងមានន័យថារងឥទ្ធិពលមានន័យថាឧទាហរណ៍ថាគាត់ធ្វើការឬក៏ទទួលការងារនៃគេមួយមិនមែនគ្រាន់តែខ្លួនគាត់មានអ្នក follower ច្រើនឬក៏ខ្លួនគាត់មានសម្រស់ស្អាតហើយគាត់ធ្វើការដោយអត់សូវផ្ដល់គុណតម្លៃថាតើអតិថិជនតើអ្នកដែលធ្វើការជាមួយគាត់ឬគាត់ក្តីហ្នឹងគាត់បានផ្ដល់គុណតម្លៃអ្វីទៅឲ្យគេទៅឲ្យអ្នកដែលនៅជុំវិញខ្លួននឹងវិញអញ្ចឹងកន្លែងហ្នឹងគឺគាត់ចង់បានន័យថាក្រៅពីការយកអ្វីដែលជាការមើលរបស់យើងមានន័យថាសម្រស់ឬក៏ភាពដែលស្រស់ស្អាតដើម្បីតាក់ទាញទៅបុគ្គលខាងក្រៅហ្នឹងអញ្ចឹងសូមយកអ្វីដែលធ្វើឲ្យយើងជួបមានន័យថា last long ដែលធ្វើប្រើឲ្យបានរហូតទៅគឺមានន័យថាគឺគុណតម្លៃឬក៏អ្វីដែលយើងធ្វើឲ្យធ្វើអស់ពីចិត្តហើយតើអ្វីដែលយើងធ្វើឲ្យអ្នកអតិថិជនហ្នឹងគឺគាត់ទទួលបានអត្ថប្រយោជន៍អីហើយយើងមានអត្ថប្រយោជន៍មានគុណតម្លៃអីដែលយើងចង់ចែករំលែកទៅដល់ពួកគាត់ចា៎
So remember this good looks, or I mean, it's great to keep yourself look good, look young, look healthy all the time. That's great. But the key point is here that these kind of things will be gone through time. But the things that will not die will remain. In fact, some of the work will even increase value over time. For instance, like Napoleon Hill, he's not here anymore, but his work, many people are still developing from it, and you know, this is one of the examples that use value, use knowledge as something that you could give, so that it builds value and make people love you in that way, not only people who appreciate you on the way you look. អញ្ចឹងកន្លែងហ្នឹងគឺគាត់បានបញ្ជាក់ដែរគាត់និយាយថាជាការដែលយើងប្រើសម្រស់ប្រើភាពស្រស់ស្អាតនិយាយចេះណាប្រើភាពស្រស់ស្អាតនិងប្រើមានន័យថាដែលធ្វើវិធីសាស្ត្រដែលធ្វើឲ្យយើងក្មេងធ្វើឲ្យយើងសាច់មានន័យថាមើលទៅក្មេងរហូតអញ្ចឹងណាប្រើភាពស្រស់ស្អាតអញ្ចឹងចាស់ដើម្បីជះឥទ្ធិពលទៅដល់អ្នកដទៃអញ្ចឹងក្រៅពីហ្នឹងអាចចង់មានន័យថាក្រៅពីការធ្វើទាំងអស់ហ្នឹងវាល្អហើយវាល្អហើយប៉ុន្តែក្រៅពីហ្នឹងវាធ្វើឲ្យនេះច្រើនជាងនឹងទៀតមានន័យថាការធ្វើឲ្យយើងមានកេរ្តិ៍ឈ្មោះឬក៏ដែលល្អជាប់បានយូរស្ថិតទេដោយគាត់បានលើកឧទាហរណ៍មិញអញ្ចឹងគឺលោក Napoleon Hill ជាក់ស្ដែងគឺរាល់ថ្ងៃគឺគាត់លែងមានជីវិតរស់នៅលើលោកនឹងទៀតហើយប៉ុន្តែអ្វីដែលសំខាន់ដែលធ្វើឲ្យគាត់ដែលធ្វើឲ្យមនុស្សមានន័យថាupgrade កែប្រែពីស្នាដៃរបស់គាត់ពីមួយចំនួនទៅមួយចំនួនហើយយកមកប្រើក្នុងជីវិតជាក់ស្ដែងហើយគេអ្នកដែលទាំងអស់នោះក៏បានជោគជ័យពីការងារស្នាដៃរបស់គាត់នោះគឺទាំងអស់ហ្នឹងហើយគឺជា value ដែលគាត់បានដាក់នៅក្នុងការងាររបស់គាត់គឺជាស្នាដៃពិតដែលគាត់ថាតើអ្វីដែលគាត់បានជួយទៅដល់មនុស្សដែលនៅជុំវិញខ្លួនឯងតើអ្វីដែលជា value ដែលគាត់បានដាក់នៅក្នុងហ្នឹងហើយអ្នកដទៃអាចទទួលឥទ្ធិពលពីវាAnd why is making people love you important in your success? Well, of course, here we are not teaching you to become a people pleaser. A people pleaser, that means you are like always wanting people to love, care, and give attention to you. It is not that at all. Well, what we're talking here is on a higher context, on a bigger context, where say for instance, if you're on the way of creating your a career, a business for yourself, and you plan to make it big. So this art of making people loving you is actually one of the ways of leveraging, so that when you have great idea, you have a very good intention that you could make something big and could help people, and it is with that intention. អញ្ចឹងកន្លែងហ្នឹងគឺគាត់ចង់បញ្ជាក់ថាក៏អ្វីដែលយើងធ្វើអ្វីដែលគាត់ដែលយើងកំពុងតែធ្វើនេះមានន័យថាឲ្យអ្នកដតីបង្រៀនយើងមានន័យថាយើងការធ្វើឲ្យអ្នកដតីស្រឡាញ់យើងហ្នឹងគឺមិនមែនបង្រៀនឲ្យយើងខ្លាចទៅជាមនុស្សមួយដែលគេហៅថាអង្គុយចាំតែធ្វើឲ្យមនុស្សចូលចិត្តធ្វើឲ្យអ្នកដតីស្រឡាញ់នោះទេមិនមែនបែបហ្នឹងទេអញ្ចឹងអ្វីដែលគាត់ចង់ប្រាប់អ្នកទាំងអស់គ្នាចង់ចែករំលែកដល់អ្នកទាំងអស់គ្នានោះគឺឧទាហរណ៍ថាមនុស្សម្នាក់ឬក៏យើងមានគំនិតមួយដែលធំដែលអាចជួយទៅដល់មនុស្សជុំវិញខ្លួនបាននិយាយអញ្ចឹងឲ្យឆាប់ងាយយល់ណាអញ្ចឹងគំនិតបែបហ្នឹងអាចជួយទៅដល់អ្នកដទៃបានអញ្ចឹងការធ្វើបែបនេះគឺមានន័យថាការធ្វើឲ្យអ្នកដទៃមកស្រឡាញ់យើងចូលចិត្តយើងគឺវាសំខាន់អញ្ចឹងនៅពេលណាដែលយើងមានគំនិតឬចង់ធ្វើអីមួយធំឬក៏ចង់ធ្វើអីមួយជោគជ័យហើយមានន័យថាមានគំនិតមួយធំអញ្ចឹងឧទាហរណ៍ហើយគំនិតហ្នឹងអាចជួយចែករំលែកឬក៏ផ្ដល់គុណតម្លៃឬក៏ផលប្រយោជន៍ដល់អ្នកនៅវិញជុំវិញខ្លួនអញ្ចឹងយើងក៏អាចបង្រៀននិងចែករំលែកឲ្យពួកគាត់ក៏ទទួលបានហើយយើងក៏មានន័យថាល្អទៅទាំងព្រមYeah, so okay, we also encourage that during this downtime, if COVID has hit your job or hit your business and affected you in a negative way, we hope that through this time that we've spent this time together,
learn something constructive and build yourself strong, build yourself bigger again. អញ្ចឹងកំឡុងពេលនេះកំឡុងពេលដែលអ្នកនរអស់គ្នាដឹងស្រាប់ហើយថា COVID កំពុងតែរីកដាលអញ្ចឹងមានបងមួយចំនួនគាត់ក៏ប៉ះពាល់ទៅដល់ការងារប៉ះពាល់ទៅដល់មុខជំនួយឬក៏ប្រាក់ចំណូលរបស់គាត់អញ្ចឹងពេលវេលានេះគឺជាពេលវេលាដែលស័ក្តិសមគឺជាពេលវេលាដែលល្អសម្រាប់អ្នកនរអស់គ្នាដែលគាត់រងបាតុពលគេហៅថា affect ពី COVID ហ្នឹងអញ្ចឹងគាត់យកពេលវេលាហ្នឹងគឺរៀនបន្ថែមនៅចំណេះជំនាញអ្វីដែលថ្មីចំណេះជំនាញអ្វីដែលអភិវឌ្ឍខ្លួនឯងបានដែលរៀននៅអ្វីដែលយើងអាចកែប្រែខ្លួនឯងបានអញ្ចឹងហើយនៅពេលដែលដោយគាត់បាន share នៅក្នុងវីដេអូមុនដែរនៅពេលដែលស្ថានភាពចប់ឬក៏ស្ថានភាពដែលវាល្អប្រសើរឡើងវិញឬក៏នៅពេលដែលយើងបានពង្រឹងសមត្ថភាពយើងខ្លាំងហើយពេលនោះហើយយើងចេញទៅធ្វើអ្វីមួយដែលថ្មីដែលធំជាងមុនដែលយើងគិតថាល្អជាងមុនហើយវានឹងអាចជួយយើងឲ្យសម្រេចទៅដល់គោលដៅផងដែរ Right, and by the way, Sonita, she's been working with me for the last 3 years or so. And then when we were planning for the topics for our life, and then when we came up with the topic, first they hate me, then they love me, and then Sonita shared with me a few stories of her own experience. And then I said to her, great, Sonita, you have to pick the best story from that few, and then you have to share to our audience because you have great stories and you have to choose one of them and to share with you. So here you are, Sonita, she will share one of the stories that first someone judged her, someone didn't see her value, and later on how she turned it into someone who appreciate her and love her later on. Okay, Sonita, please. Yeah. អញ្ចឹងឥឡូវខ្ញុំចង់ពន្យល់បន្តិចកន្លែងនេះគាត់នឹងនិយាយអញ្ចឹងមានន័យថាបន្តិចទៀតនេះខ្ញុំនឹងចែករំលែកនៅបទពិសោធន៍ឬក៏ខ្ញុំនឹងនិយាយរឿងមួយប្រាប់តែរឿងហ្នឹងគឺជារឿងពិតពីជាមនុស្សម្នាក់ដែលគេឃើញដំបូងគេជាប្រភេទមានន័យថាយើងគេឆាប់វាយតម្លៃមានន័យថាគេចាប់ដើមចាច់យើងដំបូងអញ្ចឹងណាប៉ុន្តែវិធីសាស្ត្រនឹងធ្វើរបៀបម៉េចធ្វើឲ្យគេមានន័យថាវិធីសាស្ត្ររបៀបម៉េចដែលយើងគួរធ្វើឲ្យអ្នកដែលនៅជុំវិញអញ្ចឹងគឺគាត់ចាប់ដើមមានចិត្តស្រឡាញ់យើងវិញអញ្ចឹងណាចូលចិត្តយើងវិញអញ្ចឹងកន្លែងនេះគឺខ្ញុំបានធ្វើការជាមួយគាត់ពី3ឆ្នាំហើយអ្វីដែលសំខាន់ហេតុអីបានយើងលើក topic នឹងឡើងមកដោយសារតែពេលដែលកំឡុងពេលដែលយើងរៀបចំ topic មួយចំនួនរៀបចំប្រធានបទមួយចំនួនដើម្បីធ្វើការ live ហ្នឹងគាត់ក៏ចាប់ដើមមានគំនិតហើយគាត់ក៏និយាយថាគាត់នឹងចង់ចែករំលែកវិធីសាស្ត្រព្រោះអីអ្វីដែលកើតឡើងនោះដូចអ្នកនរគ្នានឹងស្រាប់ហើយថាគាត់បង្កើតឡើងចេញពីបទពិសោធន៍ផ្ទាល់ខ្លួនចេញពីអ្វីដែលគាត់រៀនទៅហើយវាបានផលអញ្ចឹងគាត់សង្ឃឹមថានឹងបានផលនឹងជួយដល់អ្នកនរគ្នាដែរអញ្ចឹងខ្ញុំក៏នៅពេលដែលខ្ញុំឮពាក្យហ្នឹងហើយខ្ញុំក៏បានប្រាប់គាត់ថាខ្ញុំក៏បាន sharing ជាមួយគាត់នឹងរឿងពី3រឿងប៉ុន្តែវាជារឿងពិតហើយគាត់ថារឿងហ្នឹងល្អអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំត្រូវតែចែករំលែកទៅដល់អ្នកទាំងអស់គ្នាដែរអញ្ចឹងណាអញ្ចឹងទើបថ្ងៃនេះយើងបង្កើត topic ដែលនិយាយពីថាយើងដាក់ឈ្មោះឲ្យនេះហ្នឹងគាត់ដាក់ឈ្មោះឲ្យប្រធានបទរបស់យើងហ្នឹងគឺថា first they hate me then they love me អញ្ចឹងយើងនឹងចូលទៅដល់សាច់រឿងទាំងអស់គ្នាអញ្ចឹងខ្ញុំអត់ដឹងថាតិចទៀតខ្ញុំនឹង share ទៅដល់បើសិនជាអ្នកដែលខ្ញុំនិយាយដល់គាត់ប្រកាសជាវាអារម្មណ៍ថាគាត់អញ្ចឹងខ្ញុំអត់ដឹងថាគាត់កំពុងតែមើលអត់ទេអញ្ចឹងបើគាត់កំពុងមើលគាត់ដឹងថាខ្ញុំនិយាយដល់គាត់និយាយលេងនេះជារឿងល្អអូខេអញ្ចឹងរឿងហ្នឹងគឺជារឿងពិតរបស់នាងខ្ញុំផ្ទាល់អញ្ចឹងណាកាលពីឆ្នាំ2016ខ្ញុំនៅជាសិស្សនៅឡើយឯកាលនោះហើយខ្ញុំក៏ជាសិស្សម្នាក់ដែលចូលចិត្តរៀនភាសាបន្ថែមហើយភាសាដែលខ្ញុំរៀនបន្ថែមហ្នឹងគឺជាភាសាថៃហើយភាសាហ្នឹងក៏ជាភាសាទី3របស់ខ្ញុំដែរពេលកំឡុងពេលឆ្នាំ2019ហ្នឹងណាហើយខ្ញុំពេលហ្នឹងខ្ញុំបានជួបគ្រូថៃខ្ញុំដំបូងហ្នឹងខ្ញុំរៀនជាមួយគាត់ហើយគាត់ចូលចិត្តយើងដោយសារតែយើងជាមនុស្សមួយដែលមានន័យថាកូនសិស្សនៅក្នុងដាក់ហ្នឹងយើងរៀនលឿនចាប់បានលឿនឆាប់ចេះឆាប់ចាំអញ្ចឹងទៅជាធម្មតានៅពេលដែលសិស្សរៀនឆាប់ចេះអញ្ចឹងគ្រូចូលចិត្តហើយអញ្ចឹងទំនាក់ទំនងខ្ញុំមួយគាត់ក៏ល្អហើយខ្ញុំក៏ដឹងទៀតថាគាត់មានភរិយាដែលលក់មានន័យថាគាត់ប្រកបរបររកស៊ីអញ្ចឹងណាហើយគាត់លក់ភេសជ្ជៈលក់គ្រឿងញ៉ាំលក់អញ្ចឹងហើយខ្ញុំឮថា
គ្រូយើងលក់ក៏យើងទៅជួយ support អញ្ចឹងណាយើងទៅជួយគ្រប់គ្រងគាត់តែខ្ញុំក៏ទៅជួយ support គាត់រាល់ថ្ងៃហើយទំនាក់ទំនងរបស់ខ្ញុំមិនធម្មតាល្អជាមួយគ្រូទេល្អជាមួយភរិយារបស់គាត់ទៀតហើយដល់ថ្ងៃមួយនៅពេលដែលទំនាក់ទំនងរបស់ពួកយើងបានល្អទៅដែលខ្មែរយើងហើយនិយាយថាចូលលក្ខណៈមួយនិយាយថាលែងខឹងគ្នាអាច sharing ពិតរឿងពិតមួយគ្នាបានលែងខឹងថ្ងៃនោះគាត់បាននិយាយប្រាប់រឿងខ្ញុំមួយគាត់ថាកំឡុងពេលនោះដដែលណាតែប្រហែលខែក្រោយមកគាត់បាននិយាយថាគាត់ហៅខ្ញុំអតាហើយគាត់ហៅខ្លួនឯងថាភីព្រោះភីហ្នឹងភាសាថៃគេថាបងណាអញ្ចឹងភរិយារបស់គាត់ហ្នឹងគាត់ថាចេះអតាហើយដឹងមិនអត់ការពីភីជួបឯងដំបងណាភីអត់ចូលចិត្តឯងទេហើយគាត់ថាមិនធម្មតាអត់ចូលចិត្តស្អប់ហ្មងហើយដល់ពេលហើយខ្ញុំក៏លឺស្អប់ខ្ញុំថាមិនចឹងភីហើយគាត់ថាស្អប់ហ្នឹងគឺមិនមែនថាមិនទេគាត់ថាមានអារម្មណ៍អត់ចូលចិត្តដោយសារតែទី1ការធ្វើខ្លួនការស្លៀកពាក់របស់យើងហ្នឹងវាវិតជាងគេមានថាវាប្លែកពីអ្នកដទៃធម្មតានៅកំឡុងពេលហ្នឹងនៅអ្នកទាំងអស់គ្នាគេធ្វើខ្លួនស្លៀកដូចគ្នាអញ្ចឹងនៅពេលដែលយើងខុសគ្នាវាប្លែកពីគេហើយមែនអត់អញ្ចឹងវារៀងវិតជាងគេហើយការនិយាយស្ដីសបាអីមានន័យថានិយាយលេងច្រើនហើយសើចលឺអីចឹងក៏អត់ចូលចិត្តទេហើយបន្តមកទៀតចូលចិត្តអីមានន័យថាយើងអាសាធម្មតាខ្ញុំចូលចិត្តជាមនុស្សម្នាក់ដែលចូលចិត្តរៀនហើយអនុវត្ត practice ហើយខ្ញុំក៏និយាយថៃជាមួយនឹងគ្រូជាមួយនឹងស្វាមីរបស់គាត់ច្រើនគាត់ចូលចិត្តហើយថ្ងៃមួយហ្នឹងគាត់ប្រាប់ខ្ញុំណាគាត់ថាថ្ងៃមួយហ្នឹងគាត់និយាយមួយស្វាមីគាត់ថាគាត់អត់សូវចូលចិត្តកូននឹងសោះគាត់និយាយចឹងណាតែវិញស្វាមីរបស់គាត់ហ្នឹងក៏បានប្រាប់គាត់វិញថាកូននឹងអត់អីទេកូននឹងល្អទេបើរៀនគឺរៀនបានលឿនគាត់អត់ចាំបាច់ហត់ក្នុងការប្រាប់ច្រើនរបៀបរៀនទេបើយល់ទៅឆាប់ចេះឆាប់ចាំចាប់បានហើយបើតចរិតវិញជួយអាសាច្រើនហើយចង់មានថាកូននឹងពិតហ្មងអត់ដែរធ្វើចរិតអីដែលនៅមុខចេះនៅក្រោយចេះហេអញ្ចឹងគាត់និយាយប្រាប់ភរិយារបស់គាត់នឹងហើយមិនត្រឹមតែប៉ុណ្្នឹងឯងគាត់និយាយថាអូនឯងស្គាល់យូរទៅអូនឯងចូលចិត្តគាត់ដែរហើយអញ្ចឹងណាហើយដល់ពេលហើយភរិយារបស់គាត់ហ្នឹងក៏បាននិយាយអីទេក៏បាននិយាយអីច្រើនទៀតហើយគាត់ក៏ហីទៅព្រោះគាត់មិនមែនទៅស្អប់ខ្លាំងគុំគួនឯណាទេគាត់តែអត់ចូលចិត្តយើងស្អប់យើងដំបូងអញ្ចឹងដល់ពេលហើយគាត់ថាចាប់ដើមស្គាល់ពីមួយពេលទៅមួយពេលទៅគាត់ក៏ចាប់ដើមឃើញអ្វីដែលពិតប្រាកដរបស់យើងឃើញរូបភាពពិតប្រាកដរបស់យើងគាត់ក៏ចាប់ដើមស្រឡាញ់អញ្ចឹងរហូតមកដល់ពេលនេះទំនាក់ទំនងរបស់ខ្ញុំជាមួយនឹងពួកគាត់ហ្នឹងមានន័យថាគាត់ស្រឡាញ់យើងខ្លាំងដូចប្អូនបកើតអញ្ចឹងណាដូចបងស្រីខ្ញុំអញ្ចឹងគាត់ស្រឡាញ់យើងអញ្ចឹងដែរអត់ចាញ់បងស្រីខ្ញុំមកអញ្ចឹងមានន័យថានៅពេលដែលយើងមានចង់ពឹងពាក់គាត់ឬក៏ដល់ថ្នាក់ទំនាក់ទំនងល្អដល់ថ្នាក់ដែលយើងចង់ញ៉ាំអីក៏ខលពាក់គាត់រៀបចំឲ្យហ្មងដល់ថ្នាក់អញ្ចឹងណាអញ្ចឹងហេតុអីបានខ្ញុំលើកយករឿងហ្នឹងមកនិយាយមែនខ្ញុំចង់អួតពីទំនាក់ទំនងទេអញ្ចឹងអ្វីដែលខ្ញុំចង់និយាយគឺមេរៀនសំខាន់នោះគឺអ្វីដែលមេរៀននៅក្នុងសាច់រឿងហ្នឹងគឺ the power of other people words អញ្ចឹងមានន័យថាគឺជាឥទ្ធិពលនៃពាក្យសម្ដីរបស់អ្នកដទៃឃើញទេអញ្ចឹងវាស៊ីជាមួយនឹង topic របស់យើងវិធីសាស្ត្រក្នុងការជះឥទ្ធិពលទៅដល់អ្នកដទៃអញ្ចឹងកន្លែងនេះខ្ញុំចង់បញ្ជាក់ថាពាក្យសម្ដីរបស់អ្នកដទៃគឺវាមានឥទ្ធិពលខ្លាំងហើយគឺវាល្អអញ្ចឹងឧទាហរណ៍ដរាបណានៅពេលដែលយើងជួយនរណាម្នាក់នៅពេលដែលយើងធ្វើល្អដាក់អ្នកណាម្នាក់ដែលយើងអត់រំពឹងទុកគេហៅថាអត់ expect អត់រំពឹងទុកនៅសំណាឬក៏អ្វីដែលតបស្នងត្រឡប់មកវិញយើងធ្វើមានន័យថា being you ហ្មងពិតហ្មងមានន័យថាធ្វើសកម្មភាពណាដែលយើងធ្វើអស់ពីចិត្តហើយចេញពីបេះដូងយើងព្យាយាមបង្កើតទំនាក់ទំនងល្អយើងព្យាយាមធ្វើល្អច្រើនចែករំលែកនៅ positive energy ច្រើនចែករំលែកនៅគំនិតវិជ្ជមានច្រើនហើយយើងជួបគ្នាយើងអត់ដែរនិយាយអាក្រក់ពីអ្នកណាឬក៏ពីអ្នកនោះដាក់គ្នាអញ្ចឹងនេះហើយគឺជាឥទ្ធិពលដែលអ្នកដទៃមើលឃើញយើងគាត់ថ្ងៃណាមួយគាត់នឹងនិយាយថាគាត់ធម្មតាមនុស្សយើងនៅពេលដែលដឹងបុគ្គលនឹងពិតប្រកាសឬមិនយើងនឹងអាចនិយាយថាគាត់ល្អមិនអញ្ចឹងយើងគាត់នឹងអាចប្រាប់បានអញ្ចឹងកន្លែងហ្នឹងយើងវាមានន័យថាយើងសំខាន់មែនទែនក្នុងការជះឥទ្ធិពលទៅលើអ្នកដទៃអញ្ចឹងក្រៅពីព្រោះយើងដឹងស្រាប់ហើយការឥទ្ធិពលនៃពាក្យសម្ដីរបស់អ្នកដទៃវាអាចមានពីរផ្លូវ
វាមានវិជ្ជមាននិងអវិជ្ជមានអញ្ចឹងដើម្បីកុំឲ្យគេនិយាយព្រោះអីយើងជាអត់ផុតទេយើងមិនមែនបកា 100% បានទេយើងជាអត់ផុតស្រាប់ហើយប៉ុន្តែអ្វីដែលសំខាន់យើងអាចធ្វើឲ្យខ្លួនឯងធ្វើអ្វីដែលសម្រាប់ខ្លួនឯងបាននឹងធ្វើល្អដើម្បីជះឥទ្ធិពលទៅដល់អ្នកដទៃដែលនៅជុំវិញខ្លួនបាននោះគឺយើងព្យាយាមធ្វើដោយអ្វីដែលខ្ញុំនិយាយមិញនៅពេលដែលយើងជួយមនុស្សនៅពេលដែលយើងធ្វើអ្វីមួយតើវាមាន value អីវាមានគុណតម្លៃអីដែលយើងចង់ចែកឲ្យអ្នកដែលនៅជុំវិញខ្លួននឹងបានហើយគាត់នឹងទទួលបានអីពីយើងអញ្ចឹងណាអញ្ចឹងនៅពេលដែលធ្វើគឺធ្វើចេញពីបេះដូងពិតៗហើយចែករំលែកនៅអ្វីដែលល្អៗច្រើននៅពេលនោះគាត់នឹងនិយាយល្អពីយើងច្រើនអញ្ចឹងនៅពេលដែលមនុស្សនិយាយពីល្អពីយើងច្រើនពេលនោះហើយជាគេហៅថាart of influencer ទៅដល់អ្នកដទៃអញ្ចឹងមានន័យថាវិធីសាស្ត្រការជះឥទ្ធិពលទៅដល់អ្នកដទៃហ្នឹងគឺវាសំខាន់អញ្ចឹងត្រឡប់មកវិញសាច់រឿងហ្នឹងគឺដោយអ្វីដែលខ្ញុំបានរៀបរាប់មកអញ្ចឹងព្យាយាមធ្វើល្អបានច្រើនថ្ងៃណាមួយគេនឹងត្រឡប់មកស្រឡាញ់អ្នកទាំងអស់គ្នាហើយនឹងចូលចិត្តអ្នកទាំងអស់គ្នាបានច្រើន Okay, I also heard you saying the word influential. So, to you, because we know that the art of influential has got many benefits in work or in family or in social life. So, for you, what do you think are the top 3 advantages of being influential? Can you say that in Khmer and then you answer? Okay. អញ្ចឹងគាត់នឹងសួរខ្ញុំថាដោយសារអ្វីដែលនិយាយហ្នឹងគឺការធ្វើឲ្យមានន័យថាជះឥទ្ធិពលទៅដល់អ្នកដទៃគេធ្វើជាបុគ្គលម្នាក់ដែលឲ្យអ្នកដទៃរងឥទ្ធិពលហ្នឹងគេគាត់សួរថាតើមាន3ចំណុចដែលតើវាចំណុចអីគេដែលផ្ដល់អត្ថប្រយោជន៍ទៅដល់អ្នកដទៃបានដែលតាក់ទងជាមួយនឹងពាក្យថា influencer មិញហ្នឹងអញ្ចឹងណាSo my answer is for that question. Thank you for the question. and my answer is first the value that we give to the people, the audience. Like and the second the second is like when you do with the 100 pure heart. And then the third of the benefit of being influencer is like I mean like does it help you to get more things done and done easier? Yeah I want to say that like it's kind of when we help people by pure heart by loving by putting the value that people can get from us that is not only help them also help us to get all the things done with the happy inside. Also, that is the thing that can make us last long. Also. Okay, can you share with the audience? Okay. អញ្ចឹងអ្វីដែលខ្ញុំឆ្លើយទៅកាន់គាត់គឺទី1ចំណុចទី1ដែលខ្ញុំនិយាយហ្នឹងគឺយើងដាក់គុណតម្លៃនៅក្នុងការងាររបស់យើងនឹងតើអ្វីដែលយើងគិតថានៅពេលដែលយើងចង់ជួយមនុស្សតើគុណតម្លៃអ្វីឬក៏អត្ថប្រយោជន៍អ្វីដែលគាត់នឹងទទួលបានពីយើងហើយទី2នៅពេលដែលយើងធ្វើគឺយើងធ្វើដាក់បេះដូងធ្វើគឺមានន័យថាយើងធ្វើអស់ពីចិត្តមានន័យថាយើងអត់ធ្វើទៅប៉ុន្តែនៅពេលដែលយើងធ្វើអ្វីមួយគឺធ្វើឲ្យអស់ 100% តាមលទ្ធភាពដែលអាចធ្វើបានហើយទី3គឺនិយាយអំពីនៅពេលមានន័យថាមិនត្រឹមតែជួយអ្នកដទៃទេមានន័យថាមិនត្រឹមតែជួយអ្នកដទៃតាមរយៈអស់ហ្នឹងទេគឺមានន័យថាយើងជួយយើងខ្លួនឯងដូចគ្នាអញ្ចឹងចំណុចទី3នោះគឺវិធីសាស្ត្រមិនវិធីសាស្ត្រចំណុចទី3គឺចង់និយាយថាtechnique មួយដែលធ្វើឲ្យយើងមានន័យថាស្នាដៃ last long ដែលនិយាយមិញគង់វង្សយូរអង្វែងចាអញ្ចឹងមូលហេតុនោះដោយសារតែនៅពេលដែលយើងជួយមនុស្សម្នាក់ឬក៏យើងធ្វើអីមួយគាត់នឹងទទួលបានគុណតម្លៃពីយើងហើយយើងដាក់បេះដូងធ្វើពិតពេលនោះហើយនឹងធ្វើឲ្យយើងស្នាដៃរបស់យើងឬក៏អ្នកដទៃហ្នឹងអាចស្គាល់យើងច្រើនអាចនិយាយអំពីយើងច្រើនដូចខ្ញុំនិយាយចំណុចមុនហ្នឹងថាអតិពលនៃពាក្យសម្ដីរបស់អ្នកដទៃដែលនិយាយល្អពីយើង Okay, and also sometimes because from your sharing it sounds a little bit like leveraging, but some people have a misunderstanding like leveraging it means
using another person or taking advantage of another person. But I think for us, we have the same understanding, which is like leveraging is not that, not even close to that, but it's more like creating a win-win. So could you share directly in Khmer to the audience, like what is leverage and what is creating win-win, so that our audience do not misunderstand that leveraging is like using other people or taking advantage of them. Okay, thank you very much. អញ្ចឹងខ្ញុំនឹងបញ្យល់ direct ខ្ញុំនឹងបញ្យល់ផ្ទាល់ទៅបងៗទាំងអស់គ្នាហ្មងអញ្ចឹងអ្វីដែលគាត់និយាយមួយខ្ញុំមិញហ្នឹងគឺគាត់បន្ទាប់ពីឮអ្វីដែលខ្ញុំបានឆ្លើយជាមួយគាត់ឬក៏ចែករំលែកមិញហ្នឹងគាត់មានអារម្មណ៍ថាមានន័យថាគាត់គាត់បានទទួលអារម្មណ៍ថាខ្ញុំបានប្រើវិធីសាស្ត្រក្នុងការ leverage ច្រើនអញ្ចឹងមានន័យថា leverage ដែលគាត់យល់កន្លែងហ្នឹងមានន័យថាគឺខ្ញុំនិងគាត់មានការយល់គឺដូចគ្នាប៉ុន្តែចំពោះអ្នកមួយចំនួនខ្ញុំនិយាយថាមួយចំនួនទេអញ្ចឹងដែលគាត់អត់ទាន់យល់ច្បាស់នៃពាក្យ leverage ហ្នឹងអញ្ចឹងពេលខ្លះការយល់របស់គាត់ពាក្យ leverage ហ្នឹងគឺការមានន័យថាទាញអត្ថប្រយោជន៍ពីអ្នកដទៃឬក៏ការប្រើអ្នកដទៃឲ្យយើងធ្វើអ្វីមួយដោយមានន័យថាគាត់បង្កើតស្ថានភាពមួយដែលគេហៅថាចាញ់ឈ្នះឬក៏ឈ្នះចាញ់អីអញ្ចឹងណាអញ្ចឹងប៉ុន្តែ leverage ដែលខ្ញុំប្រើនៅក្នុងពេលនេះហើយ leverage ដែលខ្ញុំយល់និងគាត់យល់ដូចគ្នានោះគឺមានន័យថាគឺជាសកម្មភាពមួយឬគឺជាការធ្វើអ្វីមួយដែលមានន័យថា leverage ហ្នឹងគឺមិនមែនជាការទាញអត្ថប្រយោជន៍ពីអ្នកដទៃម្ខាងទេហើយក៏យើងមិនធ្វើឲ្យបុគ្គលណាចាញ់ឈ្នះយើងដែរអញ្ចឹងគឺយើងបង្កើតស្ថានភាពមួយដែលឈ្នះដូចគ្នាឧទាហរណ៍អញ្ចឹងនៅក្នុងក្រុមហ៊ុនមួយឬក៏នៅក្នុងស្ថានអង្គភាពណាមួយអញ្ចឹងឧទាហរណ៍ថាឥឡូវឧទាហរណ៍ពីបុគ្គលយើងខ្លួនឯងហ្មងក៏បានដែរអញ្ចឹងណាអញ្ចឹងឧទាហរណ៍ថាបងមានជាបុគ្គលមួយដែលមានកំណត់ឬក៏ចង់បើកហាងអីមួយអញ្ចឹងចាស់ហាងកាហ្វេឧទាហរណ៍អញ្ចឹងណាអញ្ចឹងនៅពេលដែលបងចង់បើកហាងហ្នឹងបងពូកែខាងគ្រប់គ្រងបងពូកែខាងរៀបចំធនធានមនុស្សបងពូកែខាងរៀបចំdecor អីផ្សេងស្អាតបាតហើយប៉ុន្តែអ្វីដែលបងអត់ខ្លាំងគឺបងអត់ខ្លាំងខាងការរៀបចំខាង accounting ការរៀបចំខាងលុយកាក់ឯងអញ្ចឹងleverage កន្លែងហ្នឹងគឺមានន័យថាបងអាចទៅចាប់ដៃគូជាមួយនឹងគាត់ធ្វើការជាមួយនឹងគាត់ហើយបងនឹងអាចនិយាយគ្នាទៅថារយៈពេលដែលធ្វើការហ្នឹងបងទទួលបានអត្ថប្រយោជន៍ពីអីគេហើយអីដែលបងទទួលបានតែអាចធ្វើការជាមួយគ្នាបានអត់អីអញ្ចឹងពេលហ្នឹងគឺយើងអាចជជែកគ្នាបានហើយអ្វីដែលសំខាន់មួយទៀតយើងអាច leverage ពីគាត់អ្នកឯងខ្លាំងខាង account អញ្ចឹងអ្នកឯងអាចមកធ្វើជាមួយខ្ញុំបានខ្ញុំខ្លាំងខាងរៀបចំធនធានមនុស្សខ្ញុំរៀបចំកន្លែង decor អីស្អាតបានអញ្ចឹងអ្នកឯងអត់ខ្លាំងខាងហ្នឹងអត់បញ្ហាអញ្ចឹងការងាររបស់យើងឧទាហរណ៍ត្រូវការទាំងពីរខាងឬត្រូវការអ្វីហ្នឹងហើយយើងមានខាងនេះអត់មានឬក៏ខាងនេះមានយើងអាចផ្លាស់ប្ដូរគ្នាទៅមកទៅវិញយើងចែកគ្នាឈ្នះទាំងសងខាងនេះហើយដែលគេហៅថា leverage. Yeah, that's it. Right, I'm sure we have learned a lot of new things and great knowledge from Sonita. So, and for how to, when people first hate you or even judge you, and then later on they start to like you, I've written down a few other points, and I'd like to share it today with you. អូខេអញ្ចឹងគាត់ក៏ជឿបានថាអ្នកទាំងអស់គ្នានឹងរៀនបានពីចំណុចថ្មីជាច្រើនពីការចែករំលែកវីដេអូរបស់យើងនៅថ្ងៃនេះហើយគាត់ក្នុង technique ដែលយើងបង្រៀនថាដំបូងគេពេលឃើញដំបូងគេនឹងចាច់យើងឬក៏គេស្អប់យើងប៉ុន្តែពេលក្រោយមកទៀតគេនឹងចូលចិត្តយើងគេស្រឡាញ់យើងអញ្ចឹងគាត់ក៏បានមានចំណុចថ្មីបន្ថែមពី3ចំណុចថែមទៀតដែរអញ្ចឹងថ្ងៃហ្នឹងគាត់នឹងចែករំលែកឲ្យអ្នកទាំងអស់គ្នាទាំងអស់ហ្មង All right. So the first thing that I've written down here is that show your true potential. Sonita said something like that earlier. Is that show your true self. So when your true self or your true potential is positive, is something that is good, and then you are not afraid to show it. A lot of the times people are afraid to show their true self or their true potential is usually they have something bad that is hiding, they try to hide, that's why they are afraid to show, or they
they have low self-confidence. They are not confident of themselves, and this is why they are not brave to show. But if you want for people to see the value in you, first step is show your true self, show your true potential. Don't be afraid of that. អញ្ចឹងចំណុចដែលគាត់បានចែករំលែកអំពីហ្នឹងគឺគាត់និយាយថា show your true self និង show potential ដែលយើងមានន័យថាកុំភ័យខ្លាចកុំមានការភ័យខ្លាចក្នុងការបង្ហាញនៅភាពពិតរបស់យើងកុំមានការភ័យខ្លាចក្នុងការបញ្ចេញនៃសមត្ថភាពសក្តានុពលដែលយើងមានអញ្ចឹងកន្លែងហ្នឹងគឺគាត់ដូចគាត់បានលើកឧទាហរណ៍ដែរថាមនុស្សភាគច្រើនមួយចំនួនដូចគ្នាមានន័យថាមនុស្សខ្លះនិងមនុស្សខ្លះអញ្ចឹងគាត់ខ្លះគាត់អត់ហ៊ានក្នុងការបញ្ចេញនៅអ្វីដែលគាត់មានឬក៏សូបង្ហាញនៅភាពពិតរបស់គាត់គុណតម្លៃរបស់គាត់ទេសក្តានុពលរបស់គាត់ដោយសារតែមនុស្សមួយចំនួនគាត់មានរឿងអីដែលភាពឈឺចាប់ដែលលាក់បាំងនៅពីក្រោយខ្លួនគាត់ដែលគាត់អត់ហ៊ានបង្ហាញចេញមកព្រោះនៅពេលដែលបង្ហាញចេញមកវាប៉ះពាល់ទៅដល់គាត់ឬក៏ប៉ះពាល់ទៅដល់ផ្លូវអារម្មណ៍ឬក៏ភាពឈឺចាប់របស់គាត់អីចឹងមកហើយទី2នោះគឺធ្វើឲ្យមនុស្សអត់ទាន់ហ៊ានបញ្ចេញនៅអ្វីដែលខ្លួនឯងមាននៃគេហៅ true self ធាតុពិតរបស់យើងហ្នឹងគឺដោយសារតែគាត់គេហៅថាខ្សោយអ្វីដែលគាត់និយាយមិញហ្នឹងគឺអត់សូវមានភាពជឿជាក់លើខ្លួនឯងអញ្ចឹងណាអញ្ចឹងសរុបមកវិញកុំមានការភ័យខ្លាចអីទាំងអស់បើសិនជាយើងពិតប្រាកដយើងពិតជាមានអ្វីដែលល្អចង់ចែករំលែកយើងមានសក្តានុពលពិតយើងធ្វើវាមកយើងមិនបាច់មានភាពភ័យខ្លាចអីទេអញ្ចឹងណាចា And then the second point is be a doer, be a giver. ចំណុចទី2នោះគឺត្រូវធ្វើជាអ្នកឲ្យនិងត្រូវធ្វើជាអ្នកចាប់ផ្ដើមមុនធ្វើជាអ្នកធ្វើមុន Okay, so in other words, it doesn't mean that someone who is influential just by the words, just by forcing other people, and then when something happens, and then you start to blame. You know, that is not a good way for people to be influential and for people to like you, to love you. Alright, in fact, be the person that do it, be the person that give first. អញ្ចឹងមានឧទាហរណ៍កន្លែងនេះគឺអត្ថន័យនៃការគាត់និយាយថាក្នុងធ្វើជាអ្នកឲ្យមុនធ្វើជាអ្នកផ្ដល់ឲ្យមុនធ្វើជាអ្នកធ្វើមុនហ្នឹងកន្លែងហ្នឹងគឺគាត់ចង់បានន័យថាចង់សម្ដៅទៅលើឧទាហរណ៍ថាឥឡូវមានបងប្អូនមួយចំនួនគាត់ជា influencer មួយចំនួនតូចដែរតែគាត់ដូចគាត់និយាយមិនអញ្ចឹងនិយាយពេលខ្លះគឺអាចជាការពុះអ្នកដតីឲ្យធ្វើឲ្យទទួលយកសេវាកម្មឬក៏ជាការនិយាយដើម្បីឲ្យគេតាក់ទាញមនុស្សដើម្បីឲ្យចូលចិត្តគាត់ឬក៏ប្រើនៅសម្រាប់ដូចគាត់និយាយពីមុនហ្នឹងអញ្ចឹងណាក្នុងការឲ្យគាត់ឲ្យគេចូលចិត្តគាត់ធ្វើការជាមួយគាត់ស្រឡាញ់គាត់អីចឹងមកអញ្ចឹងក្រៅពីការអញ្ចឹងក្រៅពីការធ្វើដោយអ្នកមួយចំនួនទូចបែបហ្នឹងគឺយើងធ្វើក៏មានអ្នកល្អមួយចំនួនធំដែរគឺមានន័យថាត្រូវធ្វើជាបុគ្គលដែលចាប់ផ្ដើមមុនដែលធ្វើមុនដោយអ្វីដែលគាត់និយាយមិនអញ្ចឹងគឺដាក់គុណតម្លៃហើយជាអ្នកដែលផ្ដល់ឲ្យមុនចា៎ Alright, the next one is do not put money as a priority or do not have a hidden agenda. អញ្ចឹងកន្លែងមួយចំណុចទៀតហ្នឹងគឺគាត់និយាយថាកុំផ្ដោតទៅលើរឿងលុយសំខាន់ជាងអ្វីពេកអញ្ចឹងមានន័យថានៅពេលដែលយើងទទួលយកការងារនឹងមុនតើយើងស្រឡាញ់ការងារនឹងឬក៏អត់តើយើងផ្ដល់អត្ថប្រយោជន៍អីជូនទៅដល់អតិថិជនរបស់ client របស់យើងអត់ក្រៅពីការយកលុយមកដាក់នៅនឹងមុខហើយជាធំអញ្ចឹងណាឬក៏កុំមានយើងបានកំណត់គេហៅថា hit agenda ហ្នឹងគឺមានន័យថាអ្វីដែលគាត់និយាយថាអ្វីដែលយើងថាត្រូវទៅធ្វើឬក៏យើងបានកំណត់រួចមកហើយថាយកលុយទៅយើងអត់សូវអីច្រើនទេព្រោះយើងមានការងារបន្ទាន់ឬក៏អីចឹងទៀតយើងអត់សូវខ្វល់ពីអតិថិជនរបស់យើងអត់សូវខ្វល់ពីគុណតម្លៃនៅអ្វីដែលគេបានតាក់ទងជាមួយយើងធ្វើជាមួយយើងអត់សូវបានផ្ដល់អ្វីគុណតម្លៃគ្រប់គ្រាន់ឬក៏ផ្ដល់ឲ្យមុនឬក៏បានធ្វើមុនអញ្ចឹងណាចង់បានន័យអញ្ចឹង Yeah, because
in the society these days, the trust level of the people become lower and lower and lower. Not only when you are with your strangers, even sometimes husband and wife, boyfriend and girlfriend, they have all these doubts, all this distrust in between, and a lot of these actually is because of these two things, money or hidden agenda. So when these two become the priority of your life, then subconsciously a lot of arguments and a lot of distrust happened. So when you prioritize these two things, then the opposite of love is hate. Yeah. Right, and then the opposite of love is doubts. So therefore, when you put this even in an organization, in a teamwork, when these two things become your priority, therefore, and last lesson we talked about vibration. So when all these negative things start to vibrate, this is why then you found that around you people are all like that and living in doubts, living in fear, living in worries. Something small happened, but it's hard to make a decision, all coming from here. The root cause of that kind of doubts and fears come from here. បើសិនជាយើងយកពីចំណុចធំហ្នឹងយកមកដាក់មុខច្រើនពេកចំណុចទី1រឿងលុយហ្នឹងជាធំចំណុចទី2រឿងagenda ដែលយើងមានហ្នឹងវាធំយកវាមកដាក់មុខជ្រុលពេកអញ្ចឹងវាធ្វើឲ្យយើងវាគេហៅថាបញ្ហានៃការជឿទុកចិត្តហ្នឹងគឺវាទៀបដូចជាធម្មតាសពថ្ងៃនៅក្នុងសង្គមរបស់យើងដូចយើងដឹងស្រាប់ហើយថាហេតុអីកម្រិតនៃការជឿទុកចិត្តរបស់យើងហ្នឹងភាគច្រើនឥឡូវហ្នឹងសពថ្ងៃហ្នឹងភាគច្រើននៅមានកម្រិតមានន័យថាវារៀងចុះខ្សោយជាងមុនវាអត់សូវខ្លាំងដូចមុនទេអញ្ចឹងមូលហេតុដែលធ្វើឲ្យភាពជឿទុកចិត្តនឹងធ្លាក់ចុះដោយសារតែមានពីរចំណុចធំហ្នឹងអញ្ចឹងបើកាលណាយើងអត់ចេះ set វាជា priority ឬយើងអត់ចេះ set ថាមួយណាមានសារៈសំខាន់ជាងមួយណាអាចធ្វើក្រោយធ្វើបន្ទាប់អញ្ចឹងពេលហ្នឹងវាធ្វើឲ្យយើងការងាររបស់យើងអត់រលូនអត់ទៅមុខហើយវាដូចនិយាយមកអញ្ចឹងគឺគេភាពទុកចិត្តឬភាពជឿជាក់ក៏វាតាមនឹងដែរឧទាហរណ៍ដូចជាគ្រាន់តែរឿងពីរមុខហ្នឹងធ្វើឲ្យប៉ះពាល់ច្រើនធ្វើឲ្យប៉ះពាល់ជាមួយរឿងការងាររបស់យើងរឿងទំនាក់ទំនងក្នុងសង្គមឬក៏ប៉ះពាល់សូម្បីតែរឿងប្តីប្រពន្ធនៅក្នុងគ្រួសារក៏យើងប៉ះពាល់ដែរប៉ះពាល់របៀបម៉េចគឺប៉ះពាល់ទៅលើមានន័យថាដូចយើងដឹងស្រាប់ហើយកាលណាយើងមានពីរចំណុចនឹងធំដឹកមុខពេកយើងភ្លេចអីច្រើនភ្លេចការងារយើងភ្លេចចាប់អារម្មណ៍ទៅលើអីផ្សេងអញ្ចឹងទើបធ្វើឲ្យរងថ្ងៃមានគ្រួសារមួយចំនួនគាត់តែងតែភាគច្រើនគឺគាត់តែងតែឆ្លោះគ្នាដោយសាររឿងនឹងអត់ពេលអត់អីអត់ចេះចោលដោយសារគាត់អត់បានយល់ពីគ្នាដូចអ្នកទាំងអស់គ្នាដឹងស្រាប់ហើយថាដោយការពីអាទិត្យមុនយើងនិយាយតាក់ទងពីវីដេអូរឿងនិយាយពីលំញ័រមានន័យថា vibration ធ្វើឲ្យអ្នកដទៃរងអត្តពលអីទទួល vibration ពីយើងអីអញ្ចឹងកាលណាយើងបន្តធ្វើអានឹងច្រើនពេកវាជាដូចជា vibration មួយដែលយើងចាប់ផ្ដើម send ចេញទៅក្រៅអញ្ចឹងដូចយើងកំពុង send ចេញទៅក្រៅហើយយើងទទួលវាចូលមកអញ្ចឹងជាអត់ផុតពីការយើងជួបអារឿងនឹងញឹកញាប់ទេអញ្ចឹងដើម្បីកុំឲ្យមានរឿងនឹងកាត់ឡើងយើងត្រូវចេះរៀបចំវាឡើងវិញនឹងក៏ set មួយណាជា priority មួយណាជាមិនអីអញ្ចឹងដូចអ្នកទាំងអស់គ្នាដឹងស្រាប់ហើយពាក្យផ្ទុយនៃពាក្យស្រឡាញ់គឺស្អប់បើមិនអញ្ចឹងទេពាក្យផ្ទុយនៃពាក្យស្រឡាញ់គឺគេហៅថាដោតមានចម្ងល់ច្រើនបើសិនជាគាត់អត់ចេះ set អា priority ពីរឿងពីរនឹងធំទេគាត់នឹងធ្វើឲ្យដៃគូនឹងធ្វើឲ្យគាត់លោត្រាស់កាលណាគាត់លោត្រាស់គាត់មានន័យថាធ្វើឲ្យគាត់អត់សូវមានជំនឿទុកចិត្តអញ្ចឹងគឺគាត់ចាប់ផ្ដើមមានមន្ទិលហើយគេហៅដោតហ្នឹងមានមន្ទិលសង្ស័យអញ្ចឹងត្រូវរៀបចំវាឡើងវិញហើយកុំចំណុចឡើងនេះដូចនិយាយអញ្ចឹងកុំយកអាពីធំហ្នឹងយកមកដាក់មុខពេក Yeah, for instance, one of the worst. I think these kind of people, they are the worst kind of human being in the world. Is that I heard that there are many types of disease, virus or bacteria are created by human, and then they spread it. They spread it, become a widespread, and then the reason being. Why human beings want to create this kind of virus and spread is because they want to make money from it later on.
the pharmaceutical companies. Then they will create a medicine or a vaccine to cure that. And because it's a widespread, many people need it, and that's how they make money. So, I mean, while these people, they want to make money, but when they use a very negative way like this and make the whole world is panicked, afraid, worried about it. So what is the benefit behind all this? I'm questioning. All right. And also, I also questioning, is this the only way that you could make money? Maybe they think, okay, I want to make a lot of money within a short time, but is this the only way? Don't you think there are many other ways that we can do to make money? Why choose such a cruel way where you create so much fear, so much worry, so much negativity in this world, where we know that life is short, everyone has an equal chance to live happily, but why impose such a heavy fear and worry onto people? Okay, cái này nâng cứ trong ban này tha miên mà nụ môi trong nồi miên mà nụ một hiện tiết á một này tiết cứ quát cái hai tha mình thầm ta họ thầm đa via verse mỏng giống cái này via mình thầm mà verse thầm đa cứ via dập mình tên dập tặng bên này tha nơi không luôn nơi vậy ai sửa vô tới mìnhนึกมาประเภทนั้นคือรวมในเลือพันใดนั้นคือยับต่อหมอได้ซาตายก็จะเรื่อยโยวิธีมีในทางแน่นอนนี่ดังออนทามวยจุ่มหนุนนะบอกโกประเภทน้องมีภายประเภทน้องคือก็บังการเมโรกลางเมาจังงั้นนะบังการเมโรกลางเมาให้ทรายเพียแต่ดอมันดุในจงเป็นคล้วนทรายเพียแต่ดอมันนึกจะเฉินจังก็ดำใบวิธีซะนี่คือดำใบวิธีซะหอลุยบอกกวาดไม่ในท่าตะบงคือกวาดประกาศไม่หกประกาศไปไม่หกเมาส์กวาดโยแต่ใจทรายเปียเป็นหนังเปียเป็นนาเปียเป็นในอย่างเต้ประตูมาติดคือกวาดบังการนำบังการจีวะซังบังการจีเอฟเซนจังมาดำใบหอลุยดำใบโยแต่จ้าเอาดำใบโยแต่เชียบ้ามันหนุ่มหนังยังงั้นนะเอาไว้ได้ก็อุทิศหนังจังแต่ไหลนั่งคือมีในท่ากดซัวตัวเป็นท่าตานั่งเหมือนจีวิธีซะแต่มวยกดได้ไหนมีนก็มีในท่าcho vậy ở nghe vô không phía xa không ai và dưỡng con xua tha nâng mến chi vị thi xa họ lùi bọn này nâng mến cứ chia nãy miên tà vị thi xa môi nâng tê mến nó không ca họ lùi tới ọt miên vị thi xa ấy xem tiên tê mến chẳng một nô mùi phía tôi nâng cứ miên này tha hai ấy trong bát quát bằng ca phép hay khai thông cho mình bằng ca phép hay khai tự đo mình nuôi cục kia thử ấy bằng ca ảnh nâng lang máu đầm bay tờ hồ lưới đầm bay tờ tiên thoi và giỏi hay thưa ở khôi passport từ đo mình nuôi cục kia tự đo mình tha bên đây tha mình thầm tập bằng ca phép hay khai thế bằng ca tự đo passport tầng ọt mỏng chẳng này chẳng cái trong nội sòng khăn vậy mà vẫn cứ bên đây tha cái tì ca do lôi chỉ thông bằng ca ấy muối thưa ở khôi quân và giỏi muối quát ọt ban kịch tự đo tha ta ắt hạ và giỏi cái đài nẹt tự ọt kia nâng thử tụ bàn chấnผมช่วยโดยปุกอดออกแต่งนงยังไงนะยังยังซัวยังมือตลอดบางวันเมาเวียมันแม้จีบที่ซาต่ำมวยได้ยังห่อลอยบานtừออกนั่งเองจังสลบเมาลิงจมวยน่ะvậy đểยังบานใจม้วนcứ cùng vôปีนั่งtự đặt nơi trong loạiยังทมเป้ยังไงนะ Yeah. So guys, remember, yes, everyone wants to make money, and well, money is not the most important things in the world, but we have to face the fact that money is important. So it's great that you have a mind that you want to be successful, you want to make money, but think it in a positive way. Build your business in a positive way.
not taking advantage of other people and then give benefit to you, that is not the right way, because that way you only do business once with that person, and then it's a very very bad thing that you create a lot of fear in this planet. អញ្ចឹងកន្លែងហ្នឹងគឺគាត់ចង់បានន័យថាវាពិតប្រកបស្រាប់ហើយគឺនៅលើโลกហ្នឹងគឺមានន័យថានៅក្នុងពិភពលោកហ្នឹងលុយគឺអត់សំខាន់ប៉ុន្តែយើងត្រូវតែទទួលស្គាល់ការពិតថាគឺលុយគឺវាសំខាន់ប៉ុណ្ណាសម្រាប់ជីវិតរស់នៅរបស់យើងវាមានសារៈសំខាន់ប៉ុណ្ណាក្នុងការមានន័យថាយើងរស់នៅលើផែនដីសប្តាហ៍ថ្ងៃហ្នឹងអញ្ចឹងណាអញ្ចឹងក្រៅពីការចង់បានលុយពេកក្រៅពីការបង្កើតរឿងអីមួយដែលអាក្រក់ដែលប៉ះពាល់ទៅដល់មនុស្សគ្រប់គ្នាឬដល់អ្នកដទៃក្រៅពីការទាញអត្ថប្រយោជន៍មួយពេលហ្នឹងទាញអត្ថប្រយោជន៍ពីអ្នកដទៃហ្នឹងហើយទទួលបានលុយគឺវាអត់ល្អទេមានន័យថាពេលហ្នឹងអ្នកឯងធ្វើអញ្ចឹងបានមានន័យថាបុគ្គលហ្នឹងឬក៏គាត់អ្នកដែលប្រភេទហ្នឹងបើគាត់ចង់ទាញយកផលប្រយោជន៍អត្ថប្រយោជន៍ពីបុគ្គលផ្សេងហ្នឹងគឺគាត់ធ្វើបានតែធ្វើបានតែមួយពេលហ្នឹងឯងអញ្ចឹងណាអញ្ចឹងមិនត្រឹមតែបានលុយគាត់បានមួយពេលហ្នឹងទេគាត់បង្កើតភាពភ័យខ្លាចទៅដល់មនុស្សគ្រប់គ្នានៅពេលខ្លះវាអាចប៉ះពាល់ទៅដល់មនុស្សគ្រប់គ្នានៅជុំវិញពិភពលោកទៀតនៅលើផែនដីហ្នឹងទៀតអញ្ចឹងណានៅលើភពហ្នឹងទៀតអញ្ចឹង And then the next point, which is point number 4, be genuinely interested in them. And the keyword here is genuine. That means real. Okay. Yeah, be genuinely interested in someone. អញ្ចឹងកន្លែងនេះគាត់និយាយថាចំណុចមួយទៀតដែលនិយាយហ្នឹងគឺធ្វើខ្លួនទៅជាចាប់អារម្មណ៍ទៅលើអ្នកដទៃឬក៏ចាប់អារម្មណ៍ទៅលើអីមួយហ្នឹងគឺចាប់អារម្មណ៍ឲ្យពិតគឺវា real អញ្ចឹងណាក្នុងការធ្វើអីមួយបើចង់ធ្វើអាហ្នឹងតើគោលបំណងរបស់យើងហ្នឹងមូលហេតុអីត្រូវចាប់អារម្មណ៍ត្រូវដឹងត្រូវយកជាការពិតអញ្ចឹងណា And by genuinely interested, it's not like when you like a girl, you always look like that, scare people off. Be genuinely interested, like if it's in a social event, and then you met someone new, okay, someone that you've never met before. And the first thing is ask about their name, be interested, like, oh, what do you do? Oh, tell me more about it. That's interesting, you know. Show real interest in someone. អញ្ចឹងកន្លែងហ្នឹងគឺគាត់ចង់សំដៅទៅលើការចាប់អារម្មណ៍ទៅលើអ្នកណាម្នាក់ឲ្យពិតហ្នឹងមិនមែនមានន័យថាដូចយើងចូលចិត្តអស់ Not like that ពេលដែលយើងចូលចិត្តណាម្នាក់ឬក៏និយាយថាមានបកគលហ្នឹងបរោះហ្នឹងគាត់ចូលចិត្តនារីហ្នឹងមិនមែនចូលចិត្តមើលគាត់ឲ្យគាត់មានអារម្មណ៍ថាភ័យខ្លាចមិនមែនបែបហ្នឹងទេគឺនៅកន្លែងហ្នឹងគឺចង់និយាយថាភាពមានន័យថាភាពចាប់អារម្មណ៍ពិតហ្នឹងមានន័យឧទាហរណ៍ថាឥឡូវយើងទៅក្នុងកម្មវិធីអីមួយអញ្ចឹងយើងចាប់អារម្មណ៍ទៅលើបុគ្គលនឹងមួយអញ្ចឹងតែយើងចាប់អារម្មណ៍ទៅលើអីយើងប្រស័យតាក់ទងគ្នារបៀបមិននិយាយឲ្យយកក្នុងន័យរបស់យើងណានៅពេលដែលយើងចាប់អារម្មណ៍ទៅលើបុគ្គលនឹងហើយតែយើងប្រើវិធីសាស្ត្រឬក៏ប្រើសម្ដីមិនដើម្បីប្រស័យតាក់ទងគ្នាឲ្យបានល្អឲ្យបានរលូនមិនអញ្ចឹងមិនមែនទៅដល់យើងចាប់អារម្មណ៍គេយើងចូលចិត្តគេទៅសម្លឹងគេអត់ដាក់ភ្នែករហូតដល់ពេលថាបែបនេះបើចេះមកមើលយើងដែលធ្វើឲ្យយើងមានអារម្មណ៍មួយភ័យខ្លាចថាគាត់ចង់បានអីពីយើងតើមើលដូចថាចង់ទាញអត្ថប្រយោជន៍អីពីយើងមិនមែនឬក៏មានបំណងអីមែនណាមិនមែនអញ្ចឹងទេចា Alright, and then if it's someone that you know, like your colleague at the office or family members or friends, then be interested, meaning like today if I see that you're not happy, go and ask, are you depressed? Is there something wrong? Yeah, do you need help? Do you need to talk? Yeah, that kind of thing. Be really interested and wanting to know, wanting to help. That is called genuinely interested. អញ្ចឹងអត្ថន័យហ្នឹងគឺចង់មានន័យថាការចាប់អារម្មណ៍ពិតទៅលើបុគ្គលណាមួយឬក៏អ្នកដទៃហ្នឹងកន្លែងហ្នឹងគឺមានន័យថាឧទាហរណ៍នៅក្នុងស្ថានភាពឬក៏នៅក្នុងអង្គភាពឬក៏នៅកន្លែងការងារមួយឬក៏នៅក្នុងគ្រួសារក៏ដោយអញ្ចឹងនៅពេលដែលបុគ្គលមួយទៀតគាត់អត់សុបាយចិត្តឬគាត់មានបញ្ហាអីមួយយើងចាប់អារម្មណ៍ពិតឡើងហ្នឹងគឺមានន័យថាយើងទៅសួរនាំថាអ្នកឯងមានបញ្ហាអីមែនអ្នកឯងកើតអីមែនឬក៏មានរឿងអីដែលខ្ញុំអាចជួយបានអត់អញ្ចឹងកន្លែងអត្ថន័យដែលគាត់និយាយកន្លែងហ្នឹងគឺចង់សម្ដៅទៅលើយើងចាប់អារម្មណ៍ពិតទៅលើបុគ្គលមួយហ្នឹងដោយមិនមែនយើងទៅធ្វើឲ្យគេមានភាពភ័យខ្លាចឬទៅធ្វើឲ្យគេមានអារម្មណ៍ថាយើងចង់បានអត្ថប្រយោជន៍អីពីគេទេអញ្ចឹងណា Yeah, and the next one is to
readily help, readily serve. Yeah. ចំណុចមួយទៀតគឺត្រូវធ្វើខ្លួនជាមានន័យថាត្រៀមខ្លួនរួចជាស្រេចក្នុងការផ្ដល់ជំនួយត្រៀមខ្លួនរួចជាស្រេចក្នុងការផ្ដល់សេវាកម្ម Yeah, and don't put a calculator in your head like, oh, I help you this much, and then you know enough. Or sometimes, like if you work in some place, okay, you pay me this much of salary, I do until this much. Other things not in my responsibility is not that. All right. Always be ready to help, be ready to serve. Don't be afraid to do more, because when you think that you do more, you are losing, but actually a lot of things you are gaining, like the experience, the quality of time that you spend to do on quality, and subsequently all of these will become the good seeds in your subconscious, and that is the thing that money cannot buy. So do not put a calculator in your head calculating this, that, and then after that stop. But when you stop, your subconscious stop. And when your subconscious stop, it doesn't come and serve you. So this is why a lot of the times when you want to do big things, you want to achieve big things, but you something is telling you that you do not. And these are the things, the seeds that is in your subconscious is limiting you, because you put a calculator inside already. So remove that calculator from your head. Yeah, just help, just do, just serve. Okay, ចឹងកន្លែងហ្នឹងគាត់ចង់បានន័យថាកុំមានន័យថាកុំដាក់ប្រដាប់គិតលេខនៅក្នុងខួរក្បាលច្រើនពេកភាសាខ្មែរយើងហៅប្រដាប់គិតលេខហ្នឹងកាសសូត្រូវទេអញ្ចឹងកុំដាក់កាសសូនៅក្នុងខួរក្បាលច្រើនពេកកន្លែងហ្នឹងមានន័យថាម៉េចមានន័យថាឧទាហរណ៍យើងជាអ្នកធ្វើការឲ្យគេមួយអញ្ចឹងមានន័យថាអូខ្ញុំធ្វើការតែប៉ុណ្្នឹងឯងដោយសារប្រាក់ខែខ្ញុំបានប៉ុណ្្នឹងឬក៏ខ្ញុំជួយអ្នកឯងប៉ុណ្្នឹងឯងដោយសារតែវាអត្ថប្រយោជន៍ដែលអ្នកឯងត្រូវទទួលបានតែប៉ុណ្្នឹងឯងអញ្ចឹងខ្ញុំអត់អញ្ចឹងខ្ញុំអត់ធ្វើអីថែមទេអញ្ចឹងណាអញ្ចឹងកន្លែងហ្នឹងគឺគាត់ចង់សម្ដៅថាត្រូវតែធ្វើខ្លួនឲ្យរួចរាល់ក្នុងការផ្ដល់សេវាកម្មដល់ជួយហ្នឹងគឺតាមពិតទៅពេលដែលយើងធ្វើច្រើនជាងអ្វីដែលមានអញ្ចឹងណាយើងគិតថាពេលខ្លះយើងអាចបាត់បង់អ្វីមួយឬក៏បាត់បង់អត្ថប្រយោជន៍ឬក៏យើងគិតថាយើងខាតប៉ុន្តែផ្ទុយទៅវិញវាអត់ខាតទេវាចំណេញច្រើនទៅវិញទេហេតុអីបានខ្ញុំថាចំណេញច្រើនហេតុអីបានគាត់ថាចំណេញច្រើនកន្លែងហ្នឹងគឺចំណេញច្រើនទៅលើឧទាហរណ៍ទី1ដូចជាចំណេញបទពិសោធន៍ experience ទី2ចំណេញពេលវេលាចំណេញនៅចំណេះជំនាញអ្វីបន្ថែមទៀតហើយអ្វីដែលសំខាន់ទៀតនោះគឺវាចំណេញទៅដល់ខាង subconscious របស់យើងផងដែរកាលណាយើងធ្វើការច្រើន subconscious របស់យើងគឺធ្វើការច្រើនដូចគ្នាកាលណាយើងមានន័យថាយើងធ្វើការច្រើនយើង activate ច្រើនគឺ subconscious របស់យើងគឺងើបដូចគ្នាមកបម្រើសេវាកម្មឲ្យយើងដូចគ្នាមកបម្រើយើងខ្លួនឯងដូចគ្នាពេលយើងធ្វើអីតែតែមានកំណត់នេះកំណត់នោះអញ្ចឹងនៅពេលដែលអ្នកនរគ្នាឈប់នៅពេលដែលយើងឈប់ធ្វើការឲ្យមួយ subconscious របស់យើងអនុសម្បញ្ញៈរបស់យើងហ្នឹងគឺគាត់ឈប់ធ្វើការដែរនៅពេលដែលគេឈប់គឺគាត់អត់មកបម្រើយើងគឺអត់ជួយយើងម្ដងទៀតទេមានន័យថាអញ្ចឹងដូចពេលខ្លះយើងចង់ធ្វើអីមួយអញ្ចឹងយើងចង់ធ្វើសកម្មភាពមួយឬយើងចង់បង្កើតការងារណាមួយឬក៏ចង់សម្រេចគោលដៅណាមួយអញ្ចឹងណាអញ្ចឹងកន្លែងនេះដែលនិយាយថា subconscious អត់មកជួយយើងម្ដងទៀតគឺវាឈប់ដែរហ្នឹងគឺអញ្ចឹងមានន័យថានៅពេលដែលយើងចង់សម្រេចគោលដៅហ្នឹងយើងតែងតែមានអារម្មណ៍ថាយើងធ្វើអត់កើតទេយើងធ្វើអត់ទៅមុខទេដោយសារអីតាមពិតយើងភ្លេចគិតថាខ្លួនយើងហ្នឹងវាធំជាងបញ្ហាយើងភ្លេចគិតថាខ្លួនយើងហ្នឹងវាយើងមានសមត្ថភាពខ្លាំងក្នុងការធ្វើយើងភ្លេចដាស់ subconscious របស់យើងហ្នឹងអនុសម្បញ្ញៈរបស់យើងហ្នឹងឲ្យមកជួយធ្វើការយើងដែរយើងបណ្ដោយឲ្យដេកលក់បណ្ដោយឲ្យគំនិតដែលខ្លួនឯងបណ្ដោយឲ្យធម្មពលឲ្យចំណេះជំនាញឲ្យអ្វីដែលយើងភាពធំរបស់យើងហ្នឹងគឺគេងលក់ទៅតាមហ្នឹងដែរអញ្ចឹងណា Yes Yeah so if you're someone who currently have big dreams want to take big action want to do something big but inside there's something that is stopping you maybe you have to think about this point is it because you have put a calculator inside so far from the time that you have been living and therefore when you want to do something big this calculator come back and tell you your ability not enough yet okay could it be that I'm not sure you need to reflect have a reflection on yourself
Chẳng ở vậy đa sầm khăn nâng cứ quạt tha dương thử miên reflection mà mơ luôn ai miên đây tha thử miên phiệp miên đây thử mơ luôn ai lang vinh thử kịch thử phạt đô kịch reflection thử mơ luôn ai vinh đại sa tha nơi bây để dương miên cầm nịch muối thông dương trong thưa ấy thông trong thưa ấy ở chụp chơi lươn thưa ấy ai sầm rạch đau đau bảo dương vận tái miên ấy tu muối phèp dương tha dương miên rõm luôn ai muối pe class dương lư ai muối đó vậy tháng này anh thợ bàn tê rồi cóสมรรถភាពរបស់អ្នកឯងគឺបានតែត្រឹមនេះទេអត់អាចទៅដល់គោលដៅនឹងបានទេអញ្ចឹងអ្នកទាំងអស់គ្នាត្រូវធ្វើមើលត្រឡប់មកខ្លួនឯងវិញថាតើមូលហេតុអីអញ្ចឹងគាត់អត់និយាយថា 100% ទៅលើមូលហេតុហ្នឹងទេប៉ុន្តែគាត់គ្រាន់តែនិយាយឲ្យយើងមាន reflection ទៅលើខ្លួនឯងឧទាហរណ៍ដូចតើសកម្មភាពរបស់យើងពីមុនយើងបានដាក់កាស show នៅក្នុងដាក់ប្រដាប់គិតដាក់កាស show សម្រាប់គិតគូទូទាត់ហ្នឹងនៅក្នុងគូក្បាលយើងច្រើនពេកមែនអញ្ចឹងនៅពេលដែលយើងធ្វើការដាក់កាស show ហ្នឹងច្រើនពេកធ្វើសកម្មភាពមួយតែងតែកណនីតែងតែល្អិតល្អន់អញ្ចឹងដូចគ្នានៅពេលដែលយើងចង់សម្រេចគោលដៅធំចង់សម្រេចកិច្ចការអញ្ចឹងកាស show ដែលនៅក្នុងគូក្បាលហ្នឹងគឺគិតដែរថាអត់សកម្មភាពអ្នកឯងគឺបានត្រឹមតែប៉ុណ្្នឹងឯងអ្នកឯងអត់អាចធ្វើធំជាងហ្នឹងឯងអញ្ចឹងគាត់អត់និយាយថា I don't hear the word I didn't make a sound that yeah it has to be that file missing just like error នៅពេលដែលធ្វើសកម្មភាពអីមួយវាអត់ធ្វើបានសម្រេចអញ្ចឹងអាកាស show ហ្នឹងនិយាយដូចគាត់វិញធ្វើសលេងអញ្ចឹងគឺសលេង error អត់អាចទៅមុខបានទេចាគឺកន្លែងហ្នឹងគឺចង់មានន័យថាគាត់អត់និយាយថា 100% ឬទៅលើមូលហេតុហ្នឹងក៏អត់ទេប៉ុន្តែគាត់ឲ្យយើងមានការ reflection ទៅលើខ្លួនឯងវិញថាតើសកម្មភាពរបស់យើងកន្លងមកគឺយើងតែងតែដាក់កាស show ហ្នឹងនៅការគិតឬគិតគូកណនីលំអិតលំអន់ហ្នឹងតាមសកម្មភាពរបស់យើងធ្វើក៏មែនអញ្ចឹងអ្នកទាំងអស់គ្នាការងារគឺត្រូវមើលមកលើខ្លួនឯងវិញថាតើសកម្មភាពអីឬក៏មូលហេតុអីដែលធ្វើឲ្យអ្នកទាំងអស់គ្នាបញ្ចប់សកម្មភាពឬក៏អត់ធ្វើឲ្យធំជាងដោយការគិតOkay, and the next point is be a problem solver. ចំណុចមួយទៀតគឺនិយាយអំពីត្រូវធ្វើជាអ្នកដោះស្រាយបញ្ហា be a problem solver ត្រូវធ្វើជាអ្នកដោះស្រាយបញ្ហា Yeah, so that means in an organization at your work or at home or in any social like with your friends, whenever there is a problem, solve the problem, okay? Or if you, some people have, they are not, it's not their nature, okay? I try to find a positive word. It is not their nature to solve this problem by themselves, but at least if you are that kind of person, it is not your nature to face this problem and solve it, but at least be part of the solution, not part of the problem. All right? អញ្ចឹងចំណុចឡើងហ្នឹងគឺគាត់និយាយថាឧទាហរណ៍ថាចង់និយាយថាធ្វើម៉េចដើម្បីឲ្យខ្លួនឯងទៅជាផ្នែកទៅជាអ្នកដែលដោះស្រាយបញ្ហាអញ្ចឹងឧទាហរណ៍ទៅលើការងារអីមួយនៅក្នុងអង្គភាពមួយឬនៅក្នុងការងារមួយកន្លែងធ្វើការងារមួយណាក៏ដោយទោះឧទាហរណ៍ថាបើសិនជាបញ្ហានឹងកើតឡើងវាមិនមែនជាចរិតធម្មជាតិរបស់យើងឬក៏យើងអត់ខ្លាំងក្នុងការដោះស្រាយបញ្ហាមួយហ្នឹងទេនិយាយចេះឲ្យឆាប់យល់អញ្ចឹងបញ្ហាខ្លះយើងអាចដោះស្រាយភ្លាមៗបានបញ្ហាខ្លះវាយើងវាមិនមែនជាចរិតធម្មជាតិឬក៏យើងអត់ដោះស្រាយវាភ្លាមៗបានទេអញ្ចឹងអ្វីដែលសំខាន់កុំធ្វើជាគេហៅថាចេះនិយាយចេះវិញត្រូវធ្វើខ្លួនទៅជាផ្នែកមួយអ្នកជួយដោះស្រាយបញ្ហាអញ្ចឹងណាកុំធ្វើខ្លួនទៅជាអ្នកបន្ថែមបន្ទុកអញ្ចឹងនិយាយអញ្ចឹងវិញឆាប់យល់ណាអូខេ Okay, and then the last point is always improve yourself. Always upgrade yourself, always level up yourself, always. There is always room for improvement. អញ្ចឹងកន្លែងហ្នឹងគឺគាត់និយាយថា always improve yourself កន្លែងហ្នឹងគឺចង់បានន័យថាធ្វើខ្លួនតែងតែអភិវឌ្ឍខ្លួនឯងជានិច្ចតែងតែដំឡើង level ឲ្យខ្លួនឯងជានិច្ចតែងតែរៀនបន្សោតបន្ថែមជានិច្ចអញ្ចឹងគឺគាត់ដូចនិយាយពាក្យមិនអញ្ចឹងគឺ always គឺតែងតែធ្វើរហូតមានន័យថាពេលណាក៏ដោយរាល់ពេលណាក៏ដោយយើងតែងតែ complex អភិវឌ្ឍសមត្ថភាពខ្លួនឯងរៀនបន្ថែមនឹងគេហៅថា
ក្នុងការអភិវឌ្ឍឬក៏ level up ខ្លួនឯងហ្នឹងគឺតែងតែមានដូចគាត់និយាយមកអញ្ចឹង there are always have room សម្រាប់ improve ខ្លួនឯងសម្រាប់អភិវឌ្ឍខ្លួនឯងសម្រាប់បង្កើតចំណេះខ្លួនឯងជាពិសេសនោះ complete level up ខ្លួនឯងផង Yeah, because they are always saying if you're not growing, some people think that they are safe because they are not growing, but but the thing is they are saying if you're not growing, you are dying. អញ្ចឹងអ្នកខ្លះគាត់មានអារម្មណ៍ថាគាត់មានអារម្មណ៍ថាខ្លួនឯងដូចគេហៅថាមានផាសុកភាពក្នុងការអត់លូតលាស់អត់ធំច្រើនជាងហ្នឹងដោយសារតែគាត់មានអារម្មណ៍ថាខ្ញុំនៅប៉ុណ្្នឹងឯងខ្ញុំស្រួលសំណុកប៉ុន្តែគាត់ភ្លេចចំណុចមួយបើសិនជាអ្នកទាំងអស់គ្នាឬក៏ឧទាហរណ៍ថានិយាយងាយយល់ដើមឈើមួយអត់លូតលាស់អត់មានអីទៅមុខគឺមានន័យថាវាដើមឈើហ្នឹងវាងាប់អីចឹងដូចគ្នាយើងបើសិនជាយើងអត់លូតលាស់ទៅមុខទេគឺយើងស្លាប់ហើយ Okay, so let's summarize today's lesson. First, we have from Sonita the power of other people's words. អញ្ចឹងយើងនឹងធ្វើការរំលឹកមេរៀនថ្ងៃហ្នឹងឡើងវិញបន្តិចអញ្ចឹងចំណុចទី1ដែលអ្នកនរគ្នាបានរៀនពីខ្ញុំផ្ទាល់នោះគឺអត្តពលនៃពាក្យសម្ដីរបស់អ្នកដទៃ Yeah, and then the next one from me is show your true self, show your true potential. ហើយចំណុចទី2គឺយើងបានរៀនពីគាត់ផ្ទាល់គឺបង្ហាញនៃសក្តានុពលពិតនិងបង្ហាញអំពីខ្លួនយើងមានន័យថាភាពពិតដែលយើងមាន And then next, be a doer, be a giver. ហើយបន្ទាប់មកទៀតគឺត្រូវធ្វើខ្លួនជាអ្នកចាប់ផ្ដើមធ្វើមុននិងត្រូវធ្វើខ្លួនទៅជាអ្នកផ្ដល់ឲ្យមុន The next one is don't put money as a priority and don't have a hidden agenda. ហើយកុំធ្វើខ្លួនទៅជាគឺនិយាយថាក្នុងកិច្ចការរបស់យើងមួយកុំត្រូវធ្វើខ្លួនជាកុំត្រូវធ្វើខ្លួនជាកុំត្រូវគិតរឿងលុយជាធំនិងកុំបំលែងឲ្យមានគេហៅថា hidden agenda. Can you explain? Hidden agenda that means some people good to you but they have something behind that they need from you. Okay. Yeah, that's called hidden agenda. អញ្ចឹងកន្លែងហ្នឹងមានន័យថា Don't be that. ចំណុចមួយទៀតដែលគាត់បានចែករំលែកហ្នឹងកុំធ្វើខ្លួនជាមនុស្សដែលយកលុយដាក់មកហើយហ្នឹងនៅពេលដែលជួយនរណាម្នាក់គឺមានរឿងអីនិយាយឲ្យងាយយល់ទៅពេលដែលយើងជួយយើងរំពឹងទុកនឹងទទួលបានអីមកវិញអញ្ចឹងណាកុំធ្វើជាមនុស្សបែបហ្នឹង Okay, the next one is be genuinely interested in them, like really want to know them, really want to help, that kind of thing. ហើយចំណុចមួយទៀតនោះត្រូវធ្វើខ្លួនជាមនុស្សដែលចាប់អារម្មណ៍ទៅលើបុគ្គលហ្នឹងឬក៏រឿងអ្វីមួយដែលពិតប្រាកដគឺមានន័យថាបើសិនជាយើងធ្វើខ្លួនឲ្យពិតប្រាកដចាប់អារម្មណ៍ទៅលើរឿងអីមួយឬក៏របស់អីមួយឬក៏មនុស្សអីមួយគឺមនុស្សណាម្នាក់សំទោសមនុស្សណាម្នាក់អញ្ចឹងយើងត្រូវធ្វើខ្លួនចាប់អារម្មណ៍ឲ្យពិតបារម្ភឲ្យពិតជួយឲ្យពិតអីឲ្យពិតអញ្ចឹងណា Yeah, the next one is help always serve. ចំណុចមួយទៀតគឺត្រូវតែជួយរហូតគេមានថាតែងតែជួយតែងតែផ្ដល់នៃសេវាកម្មឲ្យឬក៏ផ្ដល់ជំនួយអីមួយដែរ Next is be a problem solver. ចំណុចបន្ទាប់គឺត្រូវធ្វើខ្លួនទៅជាផ្នែកមួយសំទោសធ្វើខ្លួនទៅជាបុគ្គលដែលអ្នកដោះស្រាយបញ្ហា Yeah, if it's not your nature to solve this problem or be the leader in this problem, at least be part of the solution. Don't be the problem. អញ្ចឹងបើសិនជាវាមិនមែនជាមានន័យថារឿងដែលបញ្ហាដែលកើតឡើងមួយឧទាហរណ៍នៅពេលដែលបញ្ហាកើតឡើងមួយទោះយើងមិនមែនជាយើងអត់អាចធ្វើជា leader ក្នុងការដោះស្រាយបញ្ហានឹងក៏ដោយឬក៏វាមិនមែនជាចរិតធម្មជាតិរបស់យើងក្នុងការខ្លាំងដោះស្រាយបញ្ហាក៏ដោយកុំធ្វើជាបន្ទុកបន្ថែមត្រូវធ្វើជាផ្នែកមួយនៃអ្នកជួយដោះស្រាយបញ្ហា Right, and the last point is always improve yourself, always upgrade yourself, always level up yourself. អញ្ចឹងចំណុចចុងក្រោយបំផុតគឺត្រូវតែធ្វើខ្លួនតែងតែរៀនបន្ថែមជានិច្ចត្រូវតែធ្វើខ្លួនអភិវឌ្ឍខ្លួនឯងបន្ថែមចំណេះជំនាញខ្លួនឯងនិងត្រូវធ្វើខ្លួននឹងត្រូវធ្វើខ្លួន level up ឲ្យខ្លួនឯងរហូតគឺដូចគាត់និយាយមកអញ្ចឹងគឺ always ជារៀងរហូត complete អីសោះ Okay, so we hope that you have learned something great, something new today. And if you like our life and then you think that people, your friends or colleague or family members that need to
learn or is good for them to learn, please share our videos. Please have a words to them, right? About, or maybe even can share the knowledge with them, the summary of what you have learned. Because why we're doing this is that we encourage during this kind of negativity, we spread more positive energy around and create a positive energy around us. អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាបានរៀនអ្វីដែលថ្មីៗពីវីដេអូមួយនេះនឹងបានទទួលចំណេះដឹងថ្មីៗនិងចំណេះដឹងបន្ថែមពីវីដេអូមួយនេះអ្នកទាំងអស់គ្នាបើសិនជាចូលចិត្តអ្នកទាំងអស់គ្នាអាចចែករំលែកវីដេអូនេះ share វីដេអូនេះទៅអ្នកដែលនៅជុំវិញខ្លួនអ្នកទាំងអស់គ្នាដូចជាមិនថាមិត្តភ័ក្តិក្រុមគ្រួសារឬក៏មិត្តភ័ក្តិកន្លែងការងារកន្លែងណាមួយក៏ដោយបើអ្នកទាំងអស់គ្នាគិតថាគាត់ចង់ចែករំលែកមេរៀនឬក៏ចំណេះដឹងដែលអ្នកមាននេះទៅដល់គាត់អញ្ចឹងអ្នកទាំងអស់គ្នាអាចចែករំលែកវីដេអូនេះទៅឲ្យគាត់បានឬក៏អាចចែករំលែកជាពាក្យសម្ដីក៏បានដែរអ្នកទាំងអស់គ្នារៀនបានអីឬក៏អ្នកទាំងអស់គ្នាចេះអីគេអ្នកទាំងអស់គ្នាអាចចែករំលែកហើយចង់ឲ្យបុគ្គលនឹងគាត់ចេះដែរគាត់ដឹងដែរគាត់ចង់ឲ្យគាត់អភិវឌ្ឍខ្លួនដែរចង់ឲ្យគាត់ទទួលបានអ្វីដែលល្អៗដែរអញ្ចឹងបងទាំងអស់គ្នាអាចនិយាយជាប្រាប់អ្វីដែលអ្នកទាំងអស់គ្នាបានរៀននឹងអាចរំលឹកប្រាប់គាត់ទៅអាចបង្រៀនឬក៏ចែកចំណេះដឹងអ្វីដែលថ្មីអ្វីដែលអ្នកទាំងអស់គ្នាចេះបានហើយទទួលបានដល់គាត់បានណាអរគុណ And also, it is our objective. Like, I mean, it's great. Like for me, I'm a coach. I'm a life coach. So for me, it's great that people have big dreams. People have a great desire to be successful. That's fine. That's great. That's excellent because it shows that you're responsible for your life. But at the same time, I also would like to share that while achieving your big dreams, your goal, or achieving the success, the desirable success, you can always do good things about it so that at the same time that you make money, you achieve the success, at the same time you have happiness and also make your life fulfilling. You don't have to go to the negative way to cheat people or to go to the negative way to make money. There are plenty more ways, and then we are sharing here the positive ways of having a fulfilling and happy life at the same time of achieving the success and money that you desire. អញ្ចឹងក៏ជាកន្លែងហ្នឹងគឺគាត់ចង់បានន័យថាក៏ជាមូលហេតុមួយដែលគាត់ធ្វើការ live វីដេអូនឹងដែរគឺមានន័យថាចង់ចែករំលែកនៅចំណុចវិជ្ជមានគេហៅថាធម្មពលវិជ្ជមានឲ្យបានច្រើនទៅជុំវិញខ្លួនរបស់ពួកយើងទាំងអស់គ្នាក៏ដូចជាសម្រាប់គាត់ផ្ទាល់គាត់ក៏ជាគេហៅថា life coach ម្នាក់ដែរជាបុគ្គលមួយដែល guide មនុស្សឲ្យសម្រេចទៅគោលដៅដែលគាត់ចង់បានសម្រាប់នៅអ្វីដែលគាត់ចង់ជោគជ័យអញ្ចឹងក្នុងនាមគាត់អញ្ចឹងក្រៅពីការមានន័យថាមិនឲ្យមានគាត់មានន័យថាព្យាយាមចែករំលែកនៃចំណុចវិជ្ជមានឲ្យបានច្រើន positive energy ឲ្យបានច្រើនកុំឲ្យមានអ្វីដែលការគិតអវិជ្ជមានច្រើននោះគឺមានន័យថាគាត់ព្យាយាមចែករំលែកចំណេះដឹងឬក៏បង្រៀននឹងទៅដល់អ្នកទាំងអស់គ្នា